បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្រៀនអ្នកទាំងអស់គ្នាអំពីការ download VMware ហើយនឹងការដំឡើង CentOS នៅលើ VMware ជាដំបូងយើងត្រូវចូលទៅក្នុង Chrome យើងត្រូវ download VMware យើងគ្រាន់ពេលដែលយើងចូលនៅក្នុង Chrome មកយើងគ្រាន់តែ type ពាក្យថា VMware Workstation ឬក៏យើង type link នេះមកដែលខ្ញុំនឹងដាក់នៅក្នុង video description នៅខាងក្រោមហើយយើង click enter មកហើយសម្រាប់នៅក្នុងនេះគឺវាមាន2 option ទី1គឺ Workstation Pro for Windows ហើយទី2 Workstation Pro for Linux សម្រាប់កុំព្យូទ័រខ្ញុំគឺខ្ញុំត្រូវ download Workstation Pro for Windows ដោយសារខ្ញុំប្រើ Windows System អញ្ចឹងខ្ញុំ click download now ពេលដែល click download now វានឹង process ទៅកន្លែង download ផ្ទាល់តែម្ដងអញ្ចឹងខ្ញុំបាន download ហើយអញ្ចឹងខ្ញុំអត់ត្រូវការ download ទៀតខ្ញុំ cancel វាចោលបន្ទាប់មកអ្នកនរគ្នានឹងទទួលបាន file VMware នេះដែលយើងបាន download មុនហ្នឹងអញ្ចឹងយើង click លើវាមកវាចាប់ផ្ដើម install ហើយបាទពេលដែលវាចាប់ផ្ដើម load ចេញយើងគ្រាន់តែ click next យើង accept term and agreement license យើង click next ហើយយើង click អានេះមកបើសិនជាវាត្រូវការ keyboard driver ឬក៏feature មួយចំនួនទៀតដែលត្រូវ add អញ្ចឹងយើងគ្រាន់តែ click next មកហើយ next ទៀតមកហើយ install បាទកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាមាន license ដូចខ្ញុំអ្នកទាំងអស់គ្នាចុច license ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់មាន license ទេអ្នកទាំងអស់គ្នាអាចចុច finish បានតែសម្រាប់ខ្ញុំមាន license អញ្ចឹងខ្ញុំត្រូវការដាក់ license របស់ខ្ញុំខ្ញុំមាន license ផ្ទាល់អញ្ចឹងសូមមេត្តាចាំបន្តិចឬយើងអាច skip ក៏បានដែរបើសិនជាយើងអត់មាន licenseហើយនេះ license មួយចំនួនដែលខ្ញុំអាចយកមកប្រើប្រាស់បាននៅក្នុង VMware Workstation របស់ខ្ញុំគ្រាន់តែ pass វាមកហើយខ្ញុំ enter ហើយវា install រួចរាល់ហើយកន្លែងនេះគេសួរថាយើងត្រូវ restart កុំព្យូទ័រយើងអត់អញ្ចឹងបើសិនជាយើងអត់ចង់ restart ឬយើងចង់ restart ពេលក្រោយក៏បានសម្រាប់ខ្ញុំគឺខ្ញុំអត់ត្រូវការ restart វាឥឡូវហ្នឹងឯងអញ្ចឹងខ្ញុំ click no បាទបន្ទាប់ពី click no ហើយឥឡូវយើងបើក VMware Station របស់យើងជំហានបន្ទាប់មកទៀតគឺយើងត្រូវការតម្លើង CentOS អញ្ចឹងយើងអត់ពិបាកអីយើងចូល Chrome ដូចមុនយើងគ្រាន់តែ type CentOS ហើយយើងនឹងទៅដល់ site វាតែម្ដងឬក៏យើងចុចកន្លែង download នេះមកនេះជា version មួយចំនួនសម្រាប់អ្នកទាំងអស់គ្នា download អញ្ចឹងបើសិនជាយើងប្រើជាទូទៅX86 និង64នេះគឺវាប្រើបានទៅលើទាំង Intel ហើយនិង AMD អញ្ចឹងខ្ញុំ click លើនេះបន្ទាប់មកអានេះគ្រាន់តែជា mirror site ឲ្យយើងបើសិនជា click លើ link នេះវាអត់ដែរយើងអាច click លើ link នេះបាន link មួយចំនួននេះសិតតែយើងអាចប្រើប្រាស់បានសម្រាប់ download ទាំងអស់អញ្ចឹងខ្ញុំ click link លើគេនេះ link លើគេនេះវាមាន option មួយចំនួនទៀតដែលយើងអាចត្រូវយើងជ្រើសរើសទី1គឺអានេះគ្រាន់តែជា boot file មួយចំនួនរបស់វា boot IIS វាអត់មានអីច្រើនទេប៉ុន្តែបើសិនជាយើងចង់បាន full system វាហ្មងយើងត្រូវយកមួយនេះ 8G អាហ្នឹងគឺ full system របស់ CentOS អញ្ចឹងយើង click លើហ្នឹងមកហើយវាក៏ចាប់ផ្ដើម download ដែរអញ្ចឹងខ្ញុំដូចVMware អញ្ចឹងខ្ញុំបានត្រៀមទុករួចរាល់ហើយអញ្ចឹងយើងចាប់ផ្ដើម install ទាំងអស់គ្នាបាទមុនហ្នឹងយើងបាន install CentOS ពី Chrome មកហើយពី website របស់វាមកហើយឥឡូវយើងចាប់ផ្ដើម create new virtual machine ឥឡូវយើង click លើប៊ូតុងនេះមកបន្ទាប់មកយើង click next បន្ទាប់មក CentOS VMware វានឹង direct CentOS ហ្នឹងនៅកន្លែងដែលយើងបាន download នឹងផ្ទាល់អញ្ចឹងយើងគ្រាន់តែ click next ទៀតមកបន្ទាប់មកកន្លែងនេះយើងដាក់ full name កន្លែង username នេះគឺយើងប្រើបានតែអក្សរតូចទេអក្សរធំវានឹង
ចេញ error ឲ្យយើងមកហើយ អូខេ password next បន្ទាប់មកកន្លែងនេះយើងបើសិនជាយើងអត់ចង់ដាក់ CentOS យើងនៅក្នុង drive C ទេយើងអាច click browser មកយើងចង់ដាក់ក្នុង drive D បើសិនជាខ្ញុំដាក់នៅ drive D ដោយសារតែ drive C របស់ខ្ញុំជិតពេញហើយអញ្ចឹង select make new folder អញ្ចឹងខ្ញុំនឹងដាក់ឈ្មោះវាថា CentOS ហើយ click OK ខ្ញុំ click OK លើវាបន្ទាប់មកយើង click next បន្ទាប់មកយើង click next ទៀតកន្លែងនេះ customize hardware បើសិនជាអ្នកទាំងអស់គ្នាមាន RAM ចាប់ពី 16G ឡើងទៅអ្នកទាំងអស់គ្នាអាចដាក់ virtual machine ហ្នឹង 4G ប៉ុន្តែបើសិនជាអ្នកដែលមាន RAM ត្រឹម 8G ឬក៏ 4G ខ្ញុំ recommend ឲ្យត្រឹម 1G ឬក៏ 512 MB កន្លែងនេះសម្រាប់ processor យើងដាក់1ហើយនឹង number of processor មួយ core ហ្នឹងខ្ញុំដាក់4អញ្ចឹងសម្រាប់ VMware របស់ខ្ញុំគឺមួយ processor ឯងប៉ុន្តែមាន 4 core នៅក្នុង processor ហ្នឹងបន្ទាប់មកខ្ញុំ click finish បន្ទាប់ពីខ្ញុំ click finish ហើយវានឹង process ទៅ install VMware ហ្នឹង automatic តែម្ដងកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាដូចខ្ញុំអត់អាច install បានអញ្ចឹងយើង click កន្លែងនេះមកយើង shut down guest ហើយយើង click shut down បន្ទាប់មកយើងចូលទៅ edit disk របស់វាមួយដែលធ្វើឲ្យវាមិនអាច install CentOS នៅក្នុង desktop យើងបានបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាដូចខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នា click edit virtual machine setting ចឹងកន្លែងនេះយើងនឹងឃើញមាន file 2សម្រាប់យើងទុកតែ file ខាងក្រោមនេះឯងព្រោះ file ខាងលើនេះគឺវា create auto ចឹងមានន័យថាយើងត្រូវ delete វាដើម្បី install ឲ្យបានចឹងខ្ញុំ click remove ហើយខ្ញុំ click OK ឥឡូវយើងចាប់ផ្ដើម start virtual machine យើងសារថ្មីទាំងអស់គ្នាអូខេពេលដែលយើងមុនហ្នឹងយើងមានបញ្ហាសម្រាប់ក្នុងការ install ហ្នឹងប៉ុន្តែឥឡូវពេលដែលយើងបាន delete file របស់វាមួយទៀតហើយឥឡូវយើងចាប់ផ្ដើម install នេះទាំងអស់គ្នាអញ្ចឹងយើង click យើង select ទៅលើ install CentOS Linux 8 click enter ពេលដែលយើង click enter វានឹង process ទៅ install ម្ដងទៀតអូខេនេះគឺជា interface របស់ CentOS យើងពេលដែលយើង start up មកមុនហ្នឹងយើងបាន select language ហើយនឹង keyboard ហើយឥឡូវយើងចាប់ផ្ដើម install វាកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាសញ្ញាឧទានមួយដែលអាច installation បានអ្នកទាំងអស់គ្នាគ្រាន់តែ click លើវាមកហើយ click លើ disk យើងមក 20G ដែលយើងបាន create មុនហ្នឹងអញ្ចឹងយើង click done មកអូខេឥឡូវយើងអាច being installation វាបានហើយយើងចាប់ផ្ដើមទាំងអស់គ្នាអូខេឥឡូវនេះយើងបាន set up ឲ្យអស់ហើយវា restart ឥឡូវយើងចាប់ផ្ដើមចូលទៅមើល CentOS បាទឥឡូវយើងបាន set up ហើយអស់ហើយអញ្ចឹងអរគុណអ្នកទាំងអស់គ្នាបានចូលរួមមើលវីដេអូរបស់ខ្ញុំសូមអរគុណសូមជម្រាបលា